Hello. សួស្តីអូន ថ្ងៃនេះគឺលើកសំណួរអតិថិជនគាត់មកសួរទៀតហើយ OK លើកមកអូន អតិថិជនគឺគាត់ចង់បានប្រព័ន្ធចម្រោះទឹកស្អាតហើយទឹករបស់គាត់គឺជាប្រភេទទឹកស្រះដែលមានក្លិនមានពណ៌ហើយកកអញ្ចឹងណាហើយគាត់ថាគួរប្រើប្រាស់ប្រភេទប្រព័ន្ធចម្រោះទឹកមួយណាដែលស័ក្តិសមនឹងទឹករបស់គាត់ អូហ្នឹងហើយអូនបើសិនជាក្នុងករណីអតិថិជនគាត់ចង់ដំឡើងប្រព័ន្ធចម្រោះទឹកស្អាតមួយសម្រាប់ប្រើប្រាស់ទូទៅជាប្រចាំថ្ងៃហើយទឹកដើមរបស់គាត់គឺជាប្រភេទទឹកស្រះអញ្ចឹងជាការល្អគាត់អាចរៀបចំជាប្រភេទ full set តែម្ដងជាប្រភេទឈុតប្រព័ន្ធចម្រោះទឹកស្អាត UF Pro System អូនដោយសារឈុតហ្នឹងគឺមានធុងចម្រោះរហូតដល់3 3ធុងអូន3ឈុតហើយធុងនីមួយៗគឺមានតួនាទីចម្រោះកម្ចាត់កករដីកម្ចាត់ក្លិនមិនល្អកាត់បន្ថយច្រឹះកំបោរមាននៅក្នុងទឹកអញ្ចឹងណាហើយជាពិសេសទឹកដែលចម្រោះចេញមកគឺជាប្រភេទទឹកស្អាតថ្លាល្អអតិថិជនគាត់អាចយកទឹកនោះប្រើប្រាស់ទូទៅជាប្រចាំថ្ងៃបានដាំបាយមកពុតអញ្ចឹងណាអូន ចឹងពិតជាល្អមែនទែនបងអរគុណច្រើនបង។